ញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការ license ណាបាទ license កម្មវិធី Microsoft Office 365 Premium បងប្អូនប្រភេទ Premium ណាមិនធម្មតាទេគឺ Premium ណា Premium គឺប្រើ AI Copilot អីអីបានអញ្ចឹងណាបងប្អូនដូច ChatGPT Plus អញ្ចឹងណាចា Premium ហ្នឹងវាវាមាន Copilot មានអីល្អអញ្ចឹងបងប្អូនខ្ជិលទិញ ChatGPT អីបងប្អូនប្រើហ្នឹងមកនេះបាទ Premium ប្រភេទ Office 365 Premium ណាហើយបងប្អូនចង់ដឹងវាមានមុខងារអីខ្លះបងប្អូនចូលសួរ AI អីអីតិចទៅបាទសួរតិចទៅថាវាមានមុខងារខ្លះនេះ Premium ហ្នឹងណាបាទអញ្ចឹងវាល្អប្រើណាបងប្អូនហើយមួយទៀតអឺ admin បច្ចុប្បន្ននេះលក់មួយឆ្នាំមួយឆ្នាំពេញអញ្ចឹងណានេះបាទមួយឆ្នាំឆ្នាំពេញអញ្ចឹងទេអឺសុវត្ថិភាពអត់ដាច់ license ទេអញ្ចឹងបងប្អូនអាចប្រើបានសុវត្ថិភាពអញ្ចឹងណាបាទហើយអឺ admin អឺ account Microsoft បងប្អូនបងប្អូនគាត់បោះ email មកគឺបងប្អូនទទួលបាន license ចូលទៅក្នុង account Microsoft account របស់បងប្អូនផ្ទាល់ខ្លួនណា email ខ្លួនឯង password ខ្លួនឯងសុវត្ថិភាពឯកសារការប្រើប្រាស់អត់មានបញ្ហាអាចចូលមើលឃើញទេអញ្ចឹងណាបាទសុវត្ថិភាពជូនណាបាទហើយមួយទៀតអឺបងប្អូនអាចទិញបាននៅលើ bot ក៏បានដែរណាបងប្អូនចូលមក bot របស់ admin មកបាទចូលក្នុង bot មកបងប្អូនអាចចូលទៅទិញ Office 365នៅនឹងបានណាបាទ admin នឹងដាក់រៀបចំជូនបាទ OK អញ្ចឹងបងប្អូនអាចនេះទៅអាចឆែកមើលទៅមានបញ្ហាមានតម្រូវការកម្មវិធីខ្លះមានបញ្ហាកុំព្យូទ័រផ្សេងៗបងប្អូនអាចទាក់ទងមកបានណាបាទអញ្ចឹង Office 365ល្អ Premium តម្លៃធូរសមរម្យជូនហើយមួយឆ្នាំមួយឆ្នាំតែម្ដងអត់មានការ error អីទេណា OK ហើយខាង admin កាន់ការងារហ្នឹងតដៃអញ្ចឹងវាអត់មែនទិញពីបរទេសអីផ្សេងផ្សេងទេគឺធ្វើតដៃចែកជូនបងប្អូនយើងបានប្រើរបស់ល្អអញ្ចឹងណាហើយតម្លៃក៏ល្អសមរម្យដែរ OK អញ្ចឹងបងប្អូនអាចឆែកក្នុង bot admin ហ្នឹង admin នឹងតម្លាក់ license កម្មវិធីជាច្រើនទៀតដែលបងប្អូនអាច order បាននៅលើហ្នឹងណា OK អរគុណច្រើនបងប្អូនហ្នឹងហើយ។